តំណាងកិច្ចចិនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹង سفيه តំណាងរះអាមេរិកនៅថ្ងៃសុក្រសប្តាហ៍នេះបានបោះឆ្នោតអនុម័តលើសេចក្តីព្រៀងច្បាប់មួយដែលមានកិច្ចចាប់ធាវីការរាប់ពាន់លានដុល្លារដែលមានគោលដៅបង្កើនសមត្ថភាពនៅក្នុងការប្រគល់ប្រជ័យរបស់สหរដ្ឋអាមេរិកជាមួយនឹងប្រទេសចិននេះបតាមការជិញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅព្រឹកថ្ងៃសៅរ៍ទី5ខែកុម្ភៈឆ្នាំ2022 ស so ារភីដ uh, ំណាងរាជអាមេរិកនៅថ្ងៃសប្តាហ៍នេះបានបោះឆ្នោតអនុម័តក្នុងសម្លេងគ្រប់គ្រងយ៉ាងប្រកបប្រកិតលើសក្តីព្រៀងច្បាប់មួយមានកិច្ចចាប់ថាវិការរាប់ពាន់លានដុល្លារដែលមានគោលដៅបង្កើនសមត្ថភាពប្រកួតប្រជែងរបស់សហរដ្ឋអាមេរិកជាមួយចិនព្រមទាំងពង្រឹងបច្ចេកវិទ្យាបន្ទះឈីបឬ semi-conductor នេះបាទតាមការជិញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី5ខែឧសភាឆ្នាំ2022 សភាតដំណាងរាសអាមេរិកគ្រប់គ្រងដោយគណៈប្រជាធិបតេយ្យបានបោះឆ្នោតគមត្រួតសិក្ដីព្រៀងច្បាប់ America Competite Act of 2022ក្នុងសំឡេងគាំទ្រ222ទល់នឹង110សំឡេងជំទាស់សមាជិកសភាតដំណាងរាសមកពីគណៈប្រជាធិបតេយ្យស្ទើរតែទាំងអស់ បានគមត្រោដោយមានតែម្នាក់ប៉ុណ្ណោះបានបោះឆ្នោតចំទោះគណៈសមាជិកសភាដំណាងរាជមកពីគណៈបកសាធិរណារដ្ឋតែម្នាក់គាត់បានចូលរួមជាមួយប្រជាធិបតីគមត្រោសិក្ដីព្រៀងច្បាប់មួយនេះគួបញ្ជាក់ផងដែរថាសិក្ដីព្រៀងច្បាប់ខាងលើនឹងត្រូវបញ្ជូនទៅកាន់ព្រឹទ្ធសភាដើម្បីបោះឆ្នោតអនុម័តមុននឹងអាចបញ្ជូនវាទៅឲ្យប្រធានធិបតីជូបៃដិនជូហាតិលេខាដើម្បីឲ្យខ្លាច់ជាច្បាប់ តាមវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលឿនពីអាហារ